ដល់ខែតាពាំងព្រេចទៀតឯបងប្អូនហើយតាពាំងនេះជាតាពាំងភ្លើងដល់ខែគេដុតព្រៃឆេះចឹងទៅវាចាប់ផ្ដើមដុះមកវិញពួកអីវាត្រូវទឹកភ្លៀងពី3មីតែតកិច្ចតាពាំងហ្នឹងទៅក្រោយគេទៀតបងប្អូនមានអ្នកខ្លះគេកាច់បានអាល្អល្អឆ្លោះឆ្លោះចឹងណាដល់ពេលខ្ញុំវិញកាច់បានតែទូចទូចឯមើលមុនដំបូងថាចង់កាច់មកទេឃើញវាទូចទូចពេកពិបាកបកសបកប៉ុន្តែជ្រុលទៅហើយកុំឲ្យខាតជើងយើងបកវាបរោយទៅហើយទៅណាម៉ោង1កណ្ដាលថ្ងៃត្រង់ហ្មងដឹងស្រាប់ហើយខែនេះខែក្តៅខ្លាំងដល់ពេលយើងទៅយើងត្រូវតែឃ្លុំមុខឃ្លុំអីឲ្យចិត្តចិត្តចឹងណាពាក់ស្រោមដៃពាក់មួកកុំឲ្យវាត្រូវចំហាយក្តៅហ៎ហើយតាពាំងខែហ្នឹងវាអត់សូវល្អទេដោះមកក្តៀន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 អញ្ចឹងប៉ុន្តែវាស្រួយបើនិយាយពីសលេងវិញកាច់លឺសូប្រេះប្រោះប្រេះប្រោះហើយសម្បូរតាទូចទូចហ្នឹងទេអត់សូវមានអាធំពួកអីគេកាច់អស់ហ៎ហើយតាពាំងនេះខ្ញុំអត់មានលក់ឯណាបងប្អូនខ្ញុំគ្រាន់តែកាច់វាយកមកធ្វើជ្រក់ហូបខ្លួនឯងទេពួកអីវាអត់សូវដុះច្រើនណហើយកាច់យកមកហើយនឹងក៏អត់តបានធ្វើហូបភ្លាមភ្លាមដែរពួកអីឡើយតែរវល់ការងារច្រើនចឹងទៅយើងទុកវាចោលសិនចាំពេលតនេចាប់យើងធ្វើវាហូប ដោះហើយ។